សួស្តីបងប្អូនទាំងអស់គ្នាវិលត្រឡប់មកជួបគ្នាជាមួយនឹងខ្ញុំបាទរំដួលមកវិញម្ដងទៀតហើយថ្ងៃផងដែរអេដមីនមានខ្សែវិទ្យុថ្មីមួយទៀតដើម្បីធ្វើការសម្រាយជូនបងប្អូនទស្សនាបន្តទៀតហើយចំពោះខ្សែវិទ្យុមួយនេះមានចំណងជើងថា Cherry Fall ផលិតឡើងក្នុងឆ្នាំ2000ប៉ុន្តែមុននឹងចូលទស្សនាសម្រាប់បងប្អូនដែលទស្សនាថ្មីថ្មីបងប្អូនកុំភ្លេចចុច Subscribe និងដាក់រូបកណ្ដឹងផងដើម្បីទទួលបានសាច់រឿងថ្មីថ្មីបន្តទៀតកុំឲ្យខាត់ពេលវេលាយូរយើងចូលទស្សនាសាច់រឿងពេញរបស់យើងទាំងអស់គ្នាតែម្ដងទៅបាទដំណើរសាច់រឿងចាប់ផ្ដើមឡើងនៅយប់មួយយើងឃើញថាមានគូស្នេហ៍មួយគូកំពុងតែផ្អែមល្ហែមសៀរំជាមួយគ្នានៅខាងក្នុងឡានឡើងមានសក្តីសោកក្រពះពួកគេកំពុងតែរៀបនឹងវាយឡើងជាមួយគ្នានៅក្នុងឡាននឹងទៅហើយស្រាប់តែមានឡានផ្សេងមួយទៀតបានបើកចូលមកធ្វើឲ្យកាត់ចង្វាក់សៀរំរបស់ពួកគេទៅហើយវាបានធ្វើឲ្យខាងប្រុសមានអារម្មណ៍ថាខឹងមួម៉ៅចិត្តជាខ្លាំងហើយគេបានចុះចេញពីឡានដើម្បីទៅសួរនាំថាតើអ្នកឯងគឺជាណាគេហើយមានកូនម្ដងអីមិនមិនដឹងថាគេកំពុងតែមានសក្តីសោកទីអីហើយអ្នកដែលនៅខាងក្នុងឡានមួយនឹងមានសក់វែងប្រៀបដូចជាមនុស្សស្រីគេមិនបាននិយាយឆ្លើយតបអីឡើយហើយគេក៏បានធ្វើការវាយប្រហារទៅកាន់បរិសម្នាក់នឹងយកតែម្ដងទៅធ្វើឲ្យនារីដែលជាគូស្នេហ៍នៅខាងក្នុងឡានមានការរំធត់ចិត្តជាខ្លាំងនៅពេលដែលបានគេងបែបនេះហើយនាងក៏មិនអាចធ្វើអីបានដែរបានត្រឹមតែស្រែកយំប៉ុណ្ណោះជាពិសេសនាងបានចាក់គន្លឹះទ្វាររបស់ឡានផងដែរដើម្បីការពារខ្លួនបន្ទាប់មកសង្សាររបស់នាងបាននិយាយប្រាប់ទៅកាន់គូស្នេហ៍របស់ខ្លួនឲ្យបើកទ្វារដើម្បីឲ្យរូបគេចូលមកខាងក្នុងឡានផងពេលនោះនារីម្នាក់នឹងក៏មិនដាច់ចិត្តផងដែរហើយនាងក៏បានបើកទ្វារឡានធាតកោក៏បានបង្ខំខ្លួនចេញមកម្ដងទៀតធ្វើការសម្លាប់ទៅកាន់អពិភ្នាក់នឹងស្លាប់បាត់បង់ជីវិតទៅចំណែកនារីម្នាក់នឹងធាតកោក៏មិនលើកលែងផងដែរគឺគេសម្លាប់ចោលទាំងពីរនាក់តែម្ដងក៏ឡើយមើលគូស្នេហ៍មួយគូទៀតខាងស្រីមានឈ្មោះថាចូឌីចំណែកខាងប្រុសមានឈ្មោះថាខេននីពួកគេក៏ពងអាស៊ីអារម្មណ៍ជាមួយគ្នានៅខាងក្នុងឡានខេននីបងរងនឹងសាទខោរបស់នាងដើម្បីវាយឡើងជាមួយគ្នាប៉ុន្តែក៏ត្រូវបានចូឌីបដិសេធមិនព្រមនោះទេហើយវាបានធ្វើឲ្យខេននីមានការអន់ចិត្តជាខ្លាំងគេបាននិយាយអំពីអារម្មណ៍ពិតរបស់ខ្លួនប្រាប់ទៅកាន់ចូឌីថាខ្លួនតាក់ទងជាមួយនឹងនាងមួយឆ្នាំជាងហើយប៉ុន្តែមិនបានធ្វើស្អីជាមួយនឹងនាងនោះទេនាយរំទៅអពិភ្នាក់នឹងតាក់ទងស្រីក្នុងគុំនងចង់វាយឡើងជាមួយចូឌីបានឆ្លើយតបទៅវិញថានាងមិនទាន់ត្រៀមខ្លួនរួចរាល់នោះទេក្នុងការបាត់បង់ព្រមចាររៃរបស់ខ្លួនចុងក្រោយខេននីក៏បានសម្រេចចិត្តសុំបាយគ្នាជាមួយនឹងនាងតែម្ដងទៅលោកវលាថៃសែកឡើងមានបលិសមួយក្រុមបានមកដល់កន្លែងកើតហេតុដែលធាតកោសម្រាប់គូស្នេហ៍មួយគូកាលដូចយប់មិញហើយបលិសម្នាក់នេះមានឈ្មោះថាមីឆែលត្រូវជាឪពុករបស់ចូឌីបើតាមពិនិត្យទៅមើលសាកសពធាតកោបានប្រោតប្រាសកំបុតចាក់សម្លាប់សាហាវខ្លាំងមែនទែនក៏ឡើយមើលចូឌីនេះវិញពេលនេះនាងកំពុងតែរៀបចំខ្លួនដើម្បីទៅកាន់សាលារៀនពេលដែលមកដល់សាលារៀនបរិសម្នាក់ដែលជាមិត្តភក្តិរបស់នាងមានឈ្មោះថាធីមីបាននិយាយប្រាប់ទៅកាន់ចូឌីថាកាលដូចយប់មិញមិត្តភក្តិរួមថ្នាក់របស់ពួកគេចំនួន2នាក់ត្រូវបានធាតកោសម្លាប់ធ្វើឲ្យចូឌីមានការភ័យផ្អើលខ្លាំងប៉ុន្តែអ្វីដែលធ្វើឲ្យនាងកាន់តែពិបាកចិត្តខ្លាំងនោះគឺនាងបានឃើញខេននីដែលត្រូវជាសង្សាររបស់ខ្លួនដែលបានបែកគ្នាកាលពីយប់មិញនោះកំពុងតែតាក់ទងជាមួយនឹងស្រីថ្មីចំណែកលោកបូលីមីឆែលក៏បានមកជួបជាមួយនឹងបរិសម្នាក់ដែលមានឈ្មោះថាថមគឺជានាយកសាលាហើយក៏ត្រូវជាមិត្តរបស់គាត់ផងដែរក៏បំណងរបស់លោកបូលីមីឆែលមកនៅដើម្បីសួរនាំព័ត៌មានតាក់ទងជាមួយនឹងកូនសិស្សត្រូវបានធាតកោសម្លាប់ចំណែកនៅក្នុងត្រាក់រៀនវិញបរិសម្នាក់ដែលជាគ្រូបង្រៀនមានឈ្មោះថាម៉ាលីនតុនជាមួយនឹងសិស្សផ្សេងទៀតពួកគេម្នាក់ៗសុទ្ធតែមានការពិបាកចិត្តជាខ្លាំងមិនគូណាអ្នកទាំងពីរនាក់ជាមិត្តរួមថ្នាក់របស់ពួកគេត្រូវបានធាតកោមិនស្គាល់មុខសម្លាប់ផ្ដាច់ជីវិតរបស់ពួកគេទាំងវ័យក្មេងបែបនេះនោះទេរំពេចក្រោយមកស្រាប់តែលោកបូលីមីឆែលជាមួយនឹងលោកថមដែលជានាយកសាលាបានដើរចូលមកដើម្បីសួរនាំទៅកាន់សិស្សទាំងអស់ក្នុងគោលបំណងដើម្បីស្វែងរកតម្រុយតាក់ទងជាមួយនឹងការស្លាប់របស់ពួកគេទាំងពីរនាក់ហ្នឹងក្រុមសិស្សទាំងអស់ពួកគេសុទ្ធតែមិនដឹងឡើយធ្វើឲ្យខាងប៉ូលីសពិបាកខ្លាំងមែនទែនក្នុងការបំបែករឿងក្តីមួយនេះក៏ឲ្យមើលធាតកោឲ្យនេះវិញពេលនេះរូបគេកំពុងតែរៀបចំអាវុធដើម្បីធ្វើការសម្លាប់មនុស្សបន្តទៀតហើយបន្តមកធាតកោបានមកតាមដានឃ្លាំមើលសកម្មភាពរបស់គ្រូសាមួយនារីម្នាក់ហ្នឹងមានឈ្មោះថាអេនណេតឪពុកម្ដាយរបស់នាងបានទៅជួបជុំមិត្តភ័ក្តិជប់លៀងអញ្ចឹងទៅធាតកោបានចូលមកគាត់ទ្វារអេនណេតបានសួរនាំផងដែរថាតើអ្នកឯងគឺជាណាគេហើយមកនឹងមានការអ្វីធាតកោបានធ្វើការបន្លំខ្លួនធ្វើជាមិត្តភ័ក្តិម្ដាយរបស់នាងគេមកនឹងគឺមានការសំខាន់ខ្លាំងណាស់អេនណេតក៏បានសម្រេចចិត្តបើកទ្វារបន្តិចទៅដើម្បីមើលមុខស្រាប់តែធាតកោបានចាប់ក្បាលរបស់នាងជាប់ក៏បានធ្វើការសម្លាប់នាងបានសម្រេចទៅបាទបន្តមកទៀតនៅពេលដែលឪពុកម្ដាយរបស់នាងត្រឡប់មកពីជប់លៀងជប់ជុំមិត្តភ័ក្តិវិញពួកគេមានការផ្ទុតភ័យជាខ្លាំងពីព្រោះតែពេលនេះកូនស្រីរបស់ខ្លួនបានស្លាប់បាត់បង់ជីវិតទៅហើយរំពេចក្រោយមកក្រុមការងារប៉ូលីសក៏បានមកដល់ពួកគេបាននាំគ្នាធ្វើការពិនិត្យទៅលើសាកសពហើយគាត់បានយកសាកសពរបស់នាងមកឲ្យក្រុមការងាររបស់ខ្លួនដែលជាអ្នកជំនាញមកធ្វើការពិនិត្យមើលផងដែរបន្ទាប់ពីពិនិត្យមើលរួចរាល់ហើយពួកគេសន្មតថាធាតកោគឺជាមនុស្សតែម្នាក់ជាពិសេសធាតកោបានបន្សល់ស្លាកស្នាមនៅលើសាកសពជាអសរបញ្ជាក់ថារូបគេសម្លាប់អ្នកណាដែលនៅមានភាពបរិសុទ្ធនៅស៊ីនប៉ុណ្ណោះធ្វើឲ្យមីឆែលចាប់ផ្ដើមមានការព្រួយបារម្ភចំពោះកូនស្រីជាខ្លាំងនៅពេលដែលគាត់ត្រឡប់មកដល់ផ្ទះវិញគាត់បានចូលមកខាងក្នុងបន្ទប់របស់ចូឌីហើយគាត់បានសួរនាំទៅកាន់នាងតាមត្រង់ទៅថាតំណាក់តំណងរបស់នាងជាមួយនឹងខេននីដែលធ្វើជាសង្សារជាមួយគ្នាអស់ជាង1ឆ្នាំមកនេះថាតើពួកគេធ្លាប់វាយឡើងជាមួយគ្នាដែរឬទេគោលបំណងរបស់គាត់ចង់ដឹងថាកូនស្រីរបស់ខ្លួននៅស៊ីនឬអត់ចូឌីបាននិយាយប្រាប់តាមត្រង់ទៅថានាងនៅស៊ីនទេមិនទាន់បកកេះជាមួយនឹងខេននីឡើយហើយពេលនេះនាងជាមួយនឹងខេននីបានបែកគ្នាទៅហើយបន្ទាប់ពីបានឮកូនស្រីនិយាយបែបនេះគាត់មិនបានសួរនាំអីទៀតដែរហើយគាត់ក៏បានដើរចេញទៅវិញទៅដើម្បីឲ្យកូនស្រីរបស់គាត់ដេកបន្តទៀតថ្ងៃបន្តទៀត
ចូលនេះបានយកឯកសារមេរៀនរបស់ខ្លួនមកឲ្យលោកគ្រូម៉ាឌីនតុនដែលជាគ្រូបង្រៀនភាសាអង់គ្លេសដែលទើបនឹងចូលមកថ្មីពេលនេះពួកគេនៅតែ2នាក់ប៉ុណ្ណោះចំណែកសិស្សផ្សេងទៀតពួកគេបានត្រឡប់ទៅផ្ទះវិញអស់ហើយនិយាយរួមទៅនាងចង់អូកូឡាញ៉ាយលោកគ្រូម៉ាឌីនតុនយកតែម្ដងដើម្បីធ្វើការបញ្ជឿចិត្តទៅកាន់សង្សាររបស់ខ្លួនដែលជាខេននីដែលទើបនឹងបែកគ្នាប៉ុន្តែនៅពេលនោះស្រាប់តែចូលនេះមានអារម្មណ៍ថាហាក់ដូចជាមាននរណាម្នាក់កំពុងតែឈរលួចស្ដាប់ពួកគេនិយាយគ្នាមិនចាំយូរឡើយពួកគេនឹងក៏បានចេញទៅខាងក្រៅដើម្បីស្វែងរកមើលអញ្ចឹងទៅទោះបីជាពួកគេនឹងពីរនាក់ព្យាយាមខំស្វែងរកយ៉ាងណាក៏ដោយប៉ុន្តែពួកគេមិនបានឃើញមាននរណាម្នាក់ទេចំណែកលោកគ្រូម៉ាឌីនតុនគាត់បានរកឃើញកតុយបរិយដែលបញ្ជាក់ថាពិតជាមានមនុស្សចម្លែកបានចូលមកមែនដូចនេះហើយគាត់បានប្រាប់ឲ្យចូលនេះបញ្ញាប់ត្រឡប់ទៅវិញទៅដើម្បីការពារកុំឲ្យនាងមានបញ្ហាចំណែកលោកមីឆែលដែលជាឪពុករបស់ចូលនេះបានដឹកនាំការប្រជុំមួយនៅក្នុងសាលារៀនជាមួយនឹងឪពុកម្ដាយរបស់សិស្សទាំងអស់ការប្រជុំមួយនឹងពួកគេមិនអនុញ្ញាតឲ្យកូនសិស្សចូលរួមនោះទេប៉ុន្តែយើងឃើញថាចូលនេះជាមួយនឹងមិត្តភ័ក្ដិរបស់នាងធីមីបានលួចមើលនិងឆោស្ដាប់ចំពោះការប្រជុំមួយនេះផងដែរលោកប៉ូលីមីឆែលបានសម្ដែងការសោកស្ដាយចំពោះការស្លាប់របស់សិស្សចំនួន3នាក់ខាងប៉ូលីសក៏ប៉ុន្តែយកចិត្តទុកដាក់ខ្លាំងមែនទែនក្នុងការតាមចាប់ធាតុករបើតាមការពិនិត្យទៅលើសាកសពដែលធាតុករបានបន្សល់ទុកធាតុករសម្រាប់កូនសិស្សណាដែលនៅមានភាពបរិសុទ្ធនៅស៊ីនបណ្ណោះពេលនេះដើម្បីការពារសុខសុវត្ថិភាពកូនៗរបស់ពួកគេចំពោះកូនសិស្សណាដែលនៅមានភាពស៊ីនឬក៏បរិសុទ្ធនឹងគាត់ចង់ឲ្យឪពុកម្ដាយជាយាមជំរុញកូនធ្វើយ៉ាងណាឲ្យអស់ស៊ីនអញ្ចឹងទៅកំណត់មួយនេះមានអ្នកខ្លះគ្រប់ត្រហើយមានអ្នកខ្លះទៀតពួកគេមិនគ្រប់ត្រមិនពេញចិត្តឡើយធ្វើឲ្យក្រុមរបស់ពួកគេនឹងចាប់ដើមបង្កភាពអញ្ញែញ៉ៃវាយគ្នាទៅវិញទៅមកពេញនឹងតែម្ដងដោយឃើញបែបនេះធីមីបានប្រញាប់ញាល់ថតរូបភាពទាំងអស់នោះដើម្បីយកទៅចុះផ្សព្វផ្សាយនៅក្នុងគេហទំព័រ website របស់ខ្លួនច្បាស់ជាល្បីជាមិនខានហើយគេបានសុំខ្ចីទូរស័ព្ទរបស់ចូឌីដើម្បីខលទាក់ទងទៅកាន់ក្រុមការងាររបស់ខ្លួនដើម្បីឲ្យធ្វើការ update ព័ត៌មានណោះធីមីបាននិយាយបណ្ដើរនៅបានដើរចេញទៅខាងក្រៅទៅចំណែកលោកមីឆែលគាត់នឹងក៏បានជិះយាមគ្រប់គ្រងស្ថានភាពឡើងវិញកុំឲ្យមានភាពអញ្ញែញ៉ៃបន្តទៀតចូឌីនាងបានដើរទៅតាមធីមីដើម្បីយកទូរស័ព្ទរបស់ខ្លួនត្រឡប់មកវិញប៉ុន្តែទោះបីជានាងខំជិះយាមស្រែកហៅធីមីយ៉ាងណាក៏ដោយធីមីមិនបានឆ្លើយតបនោះទេចូឌីបាននិយាយថាធីមីអាឆាប់ចាញ់មកកុំលេងសើចបែបនេះអីវាមិនល្អឡើយពេលនោះស្រាប់តែនាងបានឃើញទូមួយបានសរសេរអក្សរបញ្ជាក់ថានៅស៊ីននៅបរិសុទ្ធចូឌីបានបើកទូនឹងមើលក៏បានឃើញថាធីមីពេលនេះត្រូវបានធាតុករសម្លាប់ឲ្យស្លាប់បាត់បង់ជីវិតទៅហើយចូឌីបានរត់ថត់ចិត្តស្រែកយំជាខ្លាំងធាតុករក៏បានបង្ហាញខ្លួនចេញមកយកកំបិតដើម្បីសម្លាប់ចូឌីបន្តទៀតចូឌីនាងបានប្រញាប់ញាល់បិទទ្វារតួននៅបានរត់ចេញពីកន្លែងមួយនឹងទៅធាតុករនៅតែរត់ដេញតាមសម្លាប់នាងដដែលធាតុករពិតជារត់លឿនខ្លាំងមែនទែនទោះបីជាចូឌីព្យាយាមវាយតដៃទៅកាន់ធាតុករយ៉ាងណាក៏ដោយប៉ុន្តែនាងក៏ត្រូវបានធាតុកររុញទៅបុកជាមួយនឹងចិញ្ចៀនចំក្បាលសម្លាប់បាត់ទៅបន្តមកទៀតធាតុករបានអូសចូឌីមកកាន់បន្ទប់ពិសោធន៍មួយធាតុករបង្រងនឹងយកកំបិតមកសរសេរអក្សរភាពនៅស៊ីនឬក៏នៅបុលសុននៅលើជើងរបស់ចូឌីទៅហើយស្រាប់តែចូឌីបានខ្ជិះដឹងខ្លួនឡើងវិញនឹងបានធាក់ទៅកាន់ធាតុករមួយជើងទៅពួកគេបានព្យាយាមបន្តបន្តគ្នាទៅវិញទៅមកចូឌីនាងសវ៉ាបានអីនាងយកវាគប់ទៅកាន់ធាតុករតែម្ដងធ្វើឲ្យធាតុករពិបាកក្នុងការទប់ទល់ជាមួយនឹងនាងផងដែរបន្តមកស្រាប់តែចូឌីបានយកកូនកំបិតកាត់ខ្សែដើម្បីឲ្យរូបត្រីឆ្លាមហោះទៅបុកចំធាតុករត្រូវពេញមួយទំហឹងទៅហើយធាតុករក៏បានដូរស្អាតតែម្ដងទៅបាទចូឌីបានប្រញាប់ញាល់រត់ចេញមកខាងក្រៅក៏បានជួបជាមួយនឹងលោកមីឆែលដែលជាឪពុករបស់ខ្លួនហើយនាងបាននិយាយប្រាប់ទៅកាន់ឪពុកថាពេលនេះធាតុករកំពុងតែដេញតាមសម្លាប់ខ្លួនហើយលោកមីឆែលបានប្រាប់ឲ្យកូនចៅរបស់គាត់នាំកូនស្រីទៅកាន់កន្លែងដែលមានសវត្ថិភាពទៅហើយចំណែកគាត់ក៏បានដកកំលើងចេញមកដើម្បីទៅតាមចាប់ធាតុករតែម្នាក់ឯងប៉ុណ្ណោះប៉ុន្តែនៅពេលដែលគាត់ចូលមកដល់ខាងក្នុងបន្ទប់ពិសោធន៍មួយនឹងគាត់មិនបានឃើញធាតុករឡើយពីព្រោះតែធាតុករបានរត់ចេញពីកន្លែងមួយនឹងបាត់ទៅហើយបន្តមកចូឌីត្រូវបានពួកគេនាំមកកាន់ស្ថានីយ៍ប៉ូលីសហើយក្រុមការងារប៉ូលីសបានធ្វើការគូររូបរបស់ធាតុករតាមការសម្ដែងសម័យចងចាំរបស់ចូឌីបន្ទាប់ពីចំណាយពេលវេលាក្នុងការគូររូបអស់មួយសប្បាយធំមកចុងក្រោយពួកគេក៏ទទួលបានរូបភាពរបស់ធាតុករគ្រាន់តែឃើញរូបភាពមួយនឹងភ្លាមមើលទៅកាន់ទឹកមុខរបស់មីឆែលចាប់ដើមមានការភ្ញាក់ផ្អើលជាខ្លាំងហាក់ដូចជាមានរឿងរ៉ាវអាថ៌កំបាំងអញ្ចឹងណាអ្នកទាំងអស់គ្នាគាត់បានដើរចូលទៅខាងក្នុងបន្ទប់ដើម្បីខលតាក់ទងទៅកាន់លោកថមដែលជានាយកសាលាត្រូវជាមិត្តភក្តិរបស់គាត់អោះចំណែកចូឌីនាងបានសម្លឹងមើលឃើញថាសកម្មភាពរបស់ខ្លួនហាក់ដូចជាចម្លែកខុសប្លែកពីធម្មតាបែបនេះនាងបានយកទូរស័ព្ទផ្សេងមួយទៀតដើម្បីលួចស្ដាប់ការនិយាយទូរស័ព្ទឪពុករបស់ខ្លួនជាមួយនឹងលោកថមផងដែរមីឆែលបានផ្ញើរូបភាពមួយនឹងទៅកាន់លោកថមហើយលោកថមមានការភ្ញាក់ផ្អើលជាខ្លាំងនៅពេលបានឃើញរូបភាពមួយនេះនារីនៅក្នុងរូបថតមួយនឹងមានឈ្មោះថាឡូរ៉ាប៉ុន្តែទោះបីជាយ៉ាងណាលោកថមបាននិយាយបញ្ជាក់ទៅកាន់មីឆែលក៏មិនមានការព្រួយបារម្ភខ្លាំងពេកពីព្រោះតែឡូរ៉ានាងបានបាត់ខ្លួនអស់រយៈពេល25ឆ្នាំទៅហើយមិនអាចនៅសុខសុខនាងបង្ហាញខ្លួនចេញមកបែបនេះនោះទេភ្លាមនោះស្រាប់តែមីឆែលបានក្លែកមើលទៅឃើញកូនស្រីរបស់ខ្លួនកំពុងតែលួចស្ដាប់គាត់បែបនេះហើយគាត់នឹងក៏បានប្រញាប់ញាល់ចេញមកសួរនាំទៅកាន់កូនស្រីថាតើកូនកំពុងតែធ្វើអ្វីលួចស្ដាប់ប៉ានិយាយទូរស័ព្ទមែនទេចូឌីបាននិយាយដោះសារថាខ្លួនមិនបានលួចស្ដាប់ឡើយគឺនាងគ្រាន់តែយកទូរស័ព្ទដើម្បីខលតាក់ទងទៅកាន់ម្ដាយប៉ុណ្ណោះដោយលើកូនស្រីនិយាយបែបនេះលោកមីឆែលក៏មិនបានសួរនាំអីទៀតដែរគាត់បានទៅអោបកូនស្រីនិងបានសន្យាថាទោះបីជាមានរឿងអីកើតឡើងក៏ដោយគាត់នឹងការពារនាងមិនឲ្យមានគ្រោះថ្នាក់ឡើយចំនួនមិត្តភក្តិរបស់នាងដែលមានឈ្មោះថាសេននីបានចូលមករកចូឌីដោយក្តីព្រួយបារម្ភឪពុករប
ស់នាងក៏បានដាក់ចេញទៅខាងក្រៅទៅដោយសារតែគាត់មានរឿងមួយចំនួនទៀតដែលត្រូវធ្វើសេននេះបាននិយាយប្រាប់ទៅកាន់ចូឌីថាពេលនេះក្រុមសាសនាក៏បានរៀបចំធ្វើកម្មវិធីមួយដើម្បីសម្ពោធភាពសិនរបស់ពួកគេដើម្បីការពារខ្លាចចិត្តករតាមសម្រាប់ពួកគេហើយរឿងមួយហ្នឹងវាក៏ជាការសម្ងាត់អញ្ចឹងទៅសេននេះបានបបួលចូឌីឲ្យទៅចូលរួមជាមួយនឹងពួកគេផងដែរក៏ប៉ុន្តែនិយាយគ្នាម្ដាយរបស់ចូឌីក៏បានដើរចូលមកហើយនាងមានឈ្មោះថាម៉ាខែនហើយលោកមីឆែលបានប្រាប់ឲ្យកូនស្រីសម្រាប់ទៅសាលារៀនមួយរយៈដោយនៅផ្ទះដើម្បីជាការសុវត្ថិភាពអញ្ចឹងទៅប៉ុន្តែព្រមនោះស្រាប់តែមានបលិស្រីម្នាក់ដែលមានឈ្មោះថាវីគីបាននិយាយប្រាប់ទៅកាន់មីឆែលកុំឲ្យមានការព្រួយបារម្ភពីកូនស្រីអីចាំនាងនឹងជួយការពារនាងគ្រប់ពេលមិនឲ្យមានគ្រោះថ្នាក់ឡើយដូចនេះហើយចូឌីនៅតែអាចទៅសាលារៀនវិញដដែលហើយនាងក៏បានឃើញរូបថតមិត្តភ័ក្តិរបស់ខ្លួនពេលនេះគឺមានចំនួន4នាក់ហើយដែលត្រូវបានធាតកោសម្លាប់ចំណែកសិស្សៗទៀតពួកគេម្នាក់ៗមានអារម្មណ៍ថារំភើបសប្បាយចិត្តជាខ្លាំងនៅពេលដែលបានឃើញចូឌីត្រឡប់មកកាន់សាលារៀនវិញបែបនេះពួកគេនៅក៏បាននាំគ្នាមកសួរសុខទុក្ខនាងអញ្ចឹងណាពេលនោះស្រាប់តែខេនឌីក៏បានមកនិយាយជាមួយនឹងចូឌីផងដែរគេបាននិយាយសុំទោសទៅកាន់ចូឌីដែលបានសុំបែកពីនាងនិងបានបញ្ជាក់អំពីអារម្មណ៍របស់ខ្លួនថារូបគេនៅតែស្រឡាញ់នាងជានិច្ចចំណែកចូឌីនាងក៏សប្បាយចិត្តផងដែរនៅបានយល់ព្រមត្រូវគ្នាវិញទៅបាទជាពិសេសពួកគេនៅក៏បានសន្យាជាមួយគ្នាថានឹងទៅចូលរួមកម្មវិធីដែលក្រុមសិស្សបានរៀបចំឡើងដើម្បីធ្វើការសម្ពោធព្រមបច្ចារ័យរបស់ពួកគេហើយយើងក៏បានឃើញថាវីគីដែលជាបុលីសនាងក៏បានមកតាមការពីនាងដូចជាអង្គរជាប់ជានិច្ចបន្តមកទៀតយើងឃើញថាមានសិស្សម្នាក់កំពុងតែជួបជុំជាមួយនឹងក្រុមសិស្សស្រីស្រីទាំងអស់ដែលនៅស៊ីននៅបរិសុទ្ធដើម្បីពិភាក្សាគ្នាក្នុងការរៀបចំកម្មវិធីជប់លៀងសម្ពោធព្រមបច្ចារ័យរបស់ពួកគេឲ្យមានភាពរំភើបសប្បាយរីករាយថមដែលជានាយកសាលាក៏បានមើលឃើញផងដែរបន្តពីបានដឹងព័ត៌មានមួយនេះភ្លាមគាត់មិនបានយល់ស្របនៅកម្រិតមួយនេះទេហើយគាត់ក៏បាននិយាយប្រកាសដាក់មីក្រូដើម្បីប្រាប់ទៅកាន់សិស្សនៅក្នុងសាលារបស់ខ្លួនមិនឲ្យធ្វើអាកម្មវិធីមួយនឹងឡើយទោះបីជាយ៉ាងណាក្រុមសិស្សទាំងអស់មិនបានស្ដាប់ទេពួកគេក៏បាននាំគ្នាបោះបោលឡើងអញ្ញែញ៉ៃពេញនឹងលែងខ្វល់ខ្វាយអ្វីទាំងអស់ពួកគេក៏បានចេញមកខាងក្រៅសាលាជួបជុំគ្នាឡើងអញ្ញែញ៉ៃពេញដងផ្លូវនិយាយរួមទៅពេលនេះដូចជាទឹកបាក់ទំនប់គឺមិនអាចមានអ្វីមកហាមឃាត់ឬក៏មករារាំងពួកគេបានឡើយបន្តមកចូឌីបានមកសួរនាំទៅកាន់ម្ដាយរបស់ខ្លួនថាតើមិនបានស្គាល់នារីម្នាក់ដែលមានឈ្មោះថាសារ៉ាកាលពី20ឆ្នាំមុនដែរឬទេម្ដាយរបស់នាងបានឆ្លើយថាមិនស្គាល់ឡើយនាងបានសួរទៅកាន់កូនស្រីវិញហេតុអ្វីបានជាកូនសួរបែបនេះចូឌីបាននិយាយប្រាប់តាមត្រង់ទៅកាន់ម្ដាយទៅថាខ្លួនបានស្ដាប់នៅលោកឪពុកនិយាយគ្នាជាមួយនឹងលោកថមដែលជានាយកសាលារបស់ខ្លួនពួកគេនិយាយគ្នាពីឡូរ៉ាម្ដាយរបស់នាងបាននិយាយដោះសារថាខ្លួនមិនស្គាល់ឡើយហើយក៏មិនដឹងពីនាងដែរនាងបានប្រាប់ឲ្យកូនស្រីចូលទៅងុយទឹកសម្រាប់អញ្ចឹងទៅប៉ុន្តែបន្ទាប់ពីកូនស្រីរបស់នាងចេញទៅបាត់យើងឃើញថាម្ដាយរបស់នាងមានការភ័យខ្លាចភ័យអើផងដែរបន្តមកទៀតយើងឃើញថាចូនីបានលួចចូលមកខាងក្នុងបន្ទប់ធ្វើការពុករបស់ខ្លួនដើម្បីស្រាវជ្រាវស្វែងរកឯកសារតាក់ទងជាមួយនឹងនារីដែលមានឈ្មោះថាណូរ៉ាបន្ទាប់ពីអង្គុយស្រាវជ្រាវអស់រយៈពេលមួយសប្តាហ៍ធំមកទីបំផុតនាងបានរកឃើញឯកសារមួយនឹងឃើញហើយភ្លាមនោះស្រាប់តែនាងមានអារម្មណ៍ថាដូចជាមានមនុស្សបានចូលមកដូចនេះហើយចូនីក៏បានដើរចេញទៅមើលចូនីនាងមានការប្រុងប្រយ័ត្នយ៉ាងខ្លាំងមែនទែនតាមពិតទៅគឺជាម្ដាយរបស់ខ្លួនសោះចូនីនៅតែរឹងតឹងចង់ដឹងនៅបានសួរនាំទៅកាន់ម្ដាយថាតើអ្នកណាគេគឺជាកញ្ញាណូរ៉ានៅទីបំផុតម្ដាយរបស់នាងក៏បានយល់ព្រមនិយាយប្រាប់ការពិតទាំងអស់ប្រាប់ទៅកាន់ចូឌីទៅឡូរ៉ាគឺជាសិស្សសាលាម្នាក់ដែលរៀននៅវិទ្យាល័យហើយនាងត្រូវបានសិស្សប្រុស4នាក់ផ្សេងទៀតដែលមានសភាពស្វឹងស្រាលជាខ្លាំងបានចាប់រំលោភនាងបន្ទាប់ពីត្រូវបានគេចាប់រំលោភរួចរាល់ហើយនាងបានដាក់ពាក្យប្តឹងផងដែរប៉ុន្តែមិនមានប្រយោជន៍នោះទេពីព្រោះតែនាងមិនមានសាក្សីមិនមានខ្សែសម្រាប់ជួយនាងចាប់តាំងពីពេលនោះមកនាងបានសម្រេចចិត្តចាក់ចេញពីទីក្រុងមួយនេះទៅរស់នៅកន្លែងផ្សេងទៅចំណែកបរិស2នាក់ផ្សេងទៀតបន្ទាប់ពីរំលោភនាងរួចរាល់ហើយមួយឆ្នាំក្រោយពួកគេនឹងក៏បានចាក់ចេញពីទីក្រុងមួយនឹងផងដែរឥឡូវនេះនៅសល់តែ2នាក់ប៉ុណ្ណោះទី1គឺជាលោកថមដែលត្រូវជានាយកសាលារៀនរបស់កូនចំណែកម្នាក់ទៀតគឺជាឪពុករបស់កូននឹងហើយបន្ទាប់ពីបានលើកបែបនេះភ្លាមធ្វើឲ្យចូឌីមានអារម្មណ៍ថាខឹងជាមួយនឹងឪពុករបស់ខ្លួនជាខ្លាំងហេតុអ្វីហ៊ានធ្វើអំពើមិនល្អដាក់មនុស្សស្រីបែបនេះប៉ុន្តែម្ដាយរបស់នាងនឹងបាននិយាយប្រាប់ទៅកាន់ចូឌីថាឪពុករបស់កូនគឺជាមនុស្សល្អទេប៉ុន្តែដោយសារតែគាត់ស្វឹងស្រាហើយមិត្តភ័ក្តិរបស់គាត់ចាប់បង្ខំឲ្យរួមដៃជាមួយនឹងពួកគេប៉ុណ្ណោះប៉ុន្តែចូឌីនាងនៅតែខឹងជាមួយនឹងឪពុករបស់នាងដដែលក៏ឡើយមើលលោកប៉ូលីសមកឆាននេះវិញពេលនេះគាត់បានធ្វើដំណើរមកកាន់ផ្ទះរបស់ណូរ៉ាដែលនាងធ្លាប់នៅពីមុនដើម្បីឲ្យប្រកាសថានាងមិនត្រឡប់មកវិញដើម្បីធ្វើការសងសឹកពួកគេផ្ទះរបស់នាងនៅតំបន់ដាច់ស្រយាលត្រូវបានគេបោកបង់ចោលជាច្រើនឆ្នាំមកហើយមិនចាំយូរឡើយលោកប៉ូលីសមកឆាននឹងក៏បានដើរចូលខាងក្នុងផ្ទះមួយនឹងទៅសភាពទៅក្នុងផ្ទះឡើងអញ្ញែញក៏ក្រិចពេញនឹងតែម្ដងទាំងអស់នេះបញ្ជាក់ថាមិនមានមនុស្សរស់នៅឡើយក្រោយពីវិនិច្ឆ័យមើលគ្រប់ជ្រុងជ្រោយអស់ហើយលោកប៉ូលីសមកឆាននឹងក៏បានត្រឡប់ទៅវិញទៅបាទប៉ុន្តែយើងឃើញថានៅពេលដែលលោកមីឆែលត្រឡប់ទៅវិញនឹងក៏មានមនុស្សម្នាក់បានបង្ហាញខ្លួនចេញមកផងដែរប៉ុន្តែយើងមិនទាន់ដឹងថាគេម្នាក់នឹងគឺជាកញ្ញាឡូរ៉ាឬក៏មិនមែនទេមានតែតាមដានទស្សនាបន្តទៀតបាទនៅពេលដែលគាត់ចូល
មកខាងក្នុងឡានវិញកញ្ញាវិគីបានវាយអេកូមរាយការណ៍ប្រាប់ទៅកាន់ Michelle ថាពេលនេះលោក Tom មានការសំខាន់គឺគាត់ចង់ឲ្យលោក Michelle ទៅកាន់ Office កន្លែងធ្វើការងាររបស់គាត់ជាបន្ទាន់ប៉ុន្តែអ្នកទាំងអស់គ្នានៅពេលដែលលោក Michelle មកជួបជាមួយនឹង Tom នៅកន្លែង Office ធ្វើការងាររបស់គាត់នោះស្រាប់តែ Michelle បានឃើញថាលោក Tom ត្រូវបានធាតកោសម្លាប់ឲ្យស្លាប់បាត់បង់ជីវិតទៅហើយជាពិសេសធាតកោបានសរសេរអក្សរពាក្យថា Nursing ឬក៏ Original នៅលើផ្ទៃមុខរបស់លោក Tom ថែមទៀតជាមួយស្រាប់តែធាតកោបានបង្ហាញខ្លួនចេញមកធាតកោនោះក៏បានលបដូចបាយវាផាទៅកាន់ Michelle ឲ្យសម្លាប់ដីស្អាតទៅក្រោយមកមើលក្រុមសិស្សសាលានេះវិញពេលនេះពួកគេបានមកជួបជុំគ្នាដើម្បីធ្វើកម្មវិធីជប់លៀងដើម្បីសម្ពោធព្រមចារីរបស់ពួកគេនៅក្នុងកម្មវិធីមួយនោះក៏មានក្រុមការងារពលិកចាំការពារពួកគេផងដែរក្រុមសិស្សបាននាំគ្នារួមលេងអូកណាញ៉ាយគ្នាទៅវិញទៅមកនិយាយត្រូវគ្នាពួកគេនឹងបកគលព្រមចារីឲ្យគ្នាទៅវិញទៅមកអញ្ចឹងណាចំណែកចូឌីនាងបានជីកកង់កាត់ផ្ទះរបស់លោកគ្រូម៉ាលីនតុននៅពេលនេះម៉ាលីនតុនក៏ពងតែលើកប្រអប់ហឹបបន្ទះក្តារមួយចូលទៅខាងក្នុងផ្ទះរបស់ខ្លួនដោយឃើញបែបនេះចូឌីក៏បានចូលទៅជួយហើយវាពិតជាធ្ងន់ខ្លាំងមែនតើអ្នកទាំងពីរនេះក៏បានយកបន្ទះហឹបក្តារមួយនឹងដើម្បីដាក់ចូលខាងក្នុងបន្ទប់ក្រោមដីទៅហើយម៉ាលីនតុននឹងក៏បានរុញវាទម្លាក់ចុះទៅខាងក្រោមមួយទំហឹងទៅបាទចូឌីបានសួរទៅកាន់ម៉ាលីនតុនថាតើនៅក្នុងនឹងគឺជាអ្វីម៉ាលីនតុនបានប្រាប់ឲ្យចូឌីទៅបើកវាមើលទៅបើសិនជាចង់ដឹងស្រាប់តែចូឌីមានការភ័យបារម្ភជាខ្លាំងពីព្រោះតែវានឹងគឺជាឪពុករបស់នាងចូឌីត្រូវបានម៉ាលីនតុនវាយមួយដៃឲ្យសន្លប់ដីស្អាតទៅបាទនៅពេលដែលចូឌីភ័យដឹងខ្លួនឡើងវិញនាងបានឃើញថានៅក្នុងបន្ទប់របស់ម៉ាលីនតុនសុទ្ធតែជាឧបករណ៍ធ្វើទរណកម្មសម្លាប់មនុស្សម៉ាលីនតុនបានយកចូឌីដើម្បីធ្វើការគម្រាមទៅកាន់ Michelle ឲ្យនិយាយរៀបរាប់អំពីដំណើររឿងដែលបានកើតឡើងកាលពី25ឆ្នាំមុនដើម្បីឲ្យកូនស្រីដឹងអំពីទង្វើថោកទាបរបស់គេចូឌីបាននិយាយប្រាប់ថាប្តីរបស់ខ្លួននិយាយរៀបរាប់ប្រាប់នាងអស់ហើយមិនចាំបាច់ឲ្យឪពុករបស់នាងរៀបរាប់ម្ដងទៀតនោះទេម៉ាលីនតុនបាននិយាយទៅកាន់ចូឌីឲ្យស្ងាត់មាត់បើសិនជាមិនស្ដាប់ខ្លួនគាត់នឹងសម្លាប់នាងចោលភ្លាមចុងក្រោយ Michelle ក៏បានយល់ព្រមនិយាយរឿងរ៉ាវទាំងអស់នឹងឡើងវិញប្រាប់ទៅកាន់ម៉ាលីនតុនទៅដបងឡើយគាត់ជាមួយនឹងមិត្តភ័ក្តិមានគ្នាចំនួន4នាក់នៅក្នុងថ្ងៃបញ្ចប់ការសិក្សាពួកគេបាននាំគ្នាបើកឡានផឹកស្រាដើរលេងអញ្ចឹងណាបណ្ណៃចៃដន្យនេះស្រាប់តែពួកគេបានជួបជាមួយនឹងឡូរ៉ានាងបានខូចឡាននៅតាមផ្លូវលោក Michelle នឹងមានសភាពស្វឹងស្រាជាខ្លាំងមិត្តភ័ក្តិរបស់គេចំនួន3នាក់ផ្សេងទៀតបានចាប់តាមធ្វើបាបដោយលោកលួនបិទបិននៅរូបរាងកាយរបស់ឡូរ៉ាជាពិសេសពួកគេបានមកខំនាងឲ្យផឹកស្រាបន្ទាប់ពីផឹកស្រាឡើងស្វឹងទន់អស់ហើយពួកគេនឹងក៏បានលើកនាងមកដាក់នៅលើបន្ទះក្តារមួយហើយក៏បានធ្វើការចាប់លំលោភនាងម្នាក់ម្ដងរហូតបានសម្រេចគ្រប់គ្នាទៅ Michelle គាត់មិនចង់នោះទេប៉ុន្តែគាត់ត្រូវបានមិត្តភ័ក្តិរបស់ខ្លួនមកខំឲ្យចាប់លំលោភនាងហើយគាត់ក៏ដឹងខ្លួនខុសផងដែរប៉ុន្តែនៅពេលនេះអ្វីៗគ្រប់យ៉ាងវាហួសពេលអស់ទៅហើយចំណែក Malinton គេបានតបតាំងខ្លួនធ្វើជាមនុស្សស្រីនៅបាននិយាយប្រាប់ទៅកាន់ Michelle ថាតាមពិតទៅ Laura បានលួចស្រឡាញ់ Michelle ជាយូរណាស់មកហើយនាងតែងតែសរសេរសម្បត្តិសរសេរកំណាព្យតាក់ទងជាមួយនឹង Michelle រហូតប៉ុន្តែបន្ទាប់ពីនាងត្រូវបានគេរំលោភធ្វើបាប Laura បានខ្លាចជាមនុស្សវិកលចរិតមនុស្សឆ្កួតហើយរូបគេនឹងហើយគឺជាកូនរបស់នាងដែលមានផ្ទៃពោះបន្ទាប់ពីពួកគេបានចាប់រំលោភរូបគេព្យាយាមតស៊ូរស់ដើម្បីធ្វើការសងសឹកនៃយាយចាប់ហើយគេនឹងបង្រុងនឹងធ្វើទរណកម្មសម្លាប់ចូឌីស្រាប់តែមានអ្នកមកចុចកណ្ដឹងផ្ទះរបស់គាត់ហើយអ្នកដែលចុចនឹងគឺជាខេនីបានធ្វើឲ្យមលីនតឹងខឹងមួម៉ៅចិត្តជាខ្លាំងគេក៏បានចេញមកបើកទ្វារសួរទៅកាន់ខេនីថាតើមានការអីមែនខេនីបានសួរទៅកាន់ម៉ាលីនតុនវិញថាតើចូឌីនៅណាពីព្រោះតែគាត់បានឃើញកង់របស់នាងឈប់នៅមុខផ្ទះម៉ាលីនតុនបានឆ្លើយថាគាត់មិនដឹងឡើយចំណែកលោក Michelle នៅខាងក្នុងឯនេះវិញគាត់ព្យាយាមផ្ដួលខ្លួនដើម្បីបង្កើតសម្លេងខេនីបានវាយប្រហារទៅកាន់លោក Malinton នៅបានបញ្ញាប់បញ្ញាលចូលមកខាងក្នុងផ្ទះបិទទ្វារខេនីព្យាយាមស្រែកហៅចូឌីអញ្ចឹងណាលោកMichelle បានចាប់ទាញកញ្ចក់ឲ្យដួលហើយវាបង្កើតបានជាសម្លេងខេនីក៏បានលើកផងដែរចំណែក Malinton ឯនេះវិញគេបានបញ្ញាប់បញ្ញាលទៅយកបថៅដើម្បីយកមកកាប់បំបែកទម្លុះទ្វារចូលមកខាងក្នុងផ្ទះខេនីនៅពេលនេះគេបានរកឃើញអ្នកទាំងពីរនាក់នឹងហើយគ្រប់គេនឹងក៏បានបញ្ញាប់បញ្ញាលទៅស្រាយចំណងពួកគេទាំងពីរនាក់នឹងទៅស្របពេលនោះ Malinton បានទម្លុះទ្វារបានសម្រេចហើយគេនឹងក៏បានរត់ចូលវាយប្រហារទៅកាន់ពួកគេប៉ុន្តែក៏ត្រូវបានលោកប៉ូលីសMichelle ព្យាយាមវាយតដៃវិញគណៈពេលដែលពួកគេទាំងពីរនាក់កំពុងតែវាយវាយបន្តគ្នាទៅវិញទៅមកនឹង Malinton បានយកកំបិតមកចាក់ត្រូវលោកប៉ូលីសMichelle ហើយលោកប៉ូលីសMichelle បានស្រែកប្រាប់ខូនស្រីឲ្យឆាប់រត់គេចខ្លួនចេញពីកន្លែងមួយនឹងទៅខេនីក៏បានព្យាយាមចាប់ទាញនាងឲ្យរត់ចេញទៅខាងក្រៅផងដែរហើយលោក Michelle នឹងក៏ត្រូវបានលោក Malinton យកបថៅមកកាប់សម្លាប់ឲ្យស្លាប់បាត់បង់ជីវិតទៅខេនីជាមួយនឹងចូឌីអ្នកទាំងពីរនាក់បានបញ្ញាប់បញ្ញារត់ចេញមកខាងក្រៅចំណែក Malinton បន្តពីសម្លាប់លោក Michelle រួចរាល់ហើយគេនឹងក៏បានយកបថៅរត់ដេញកាប់សម្លាប់អ្នកទាំងពីរនាក់បន្តទៀតមួយសន្ទុះក្រោយមកពួកគេទាំងពីរនាក់បានរត់មកដល់ទីតាំងផ្ទះមួយដែលជាកន្លែងធ្វើកម្មវិធីជប់លៀងសម្ពោធព្រមចារីពេលនោះស្រាប់តែប៉ូលីសម្នាក់នឹងបានចេញមកសួរនាំទៅកាន់ពួកគេទាំងពីរនាក់នឹងថាតើមានរឿងអីមិនបានជារត់លឿនទៅពេលភ័យខ្លាចបែបនេះចូឌីបាននិយាយប្រាប់ទៅកាន់លោកប៉ូលីសថា Malinton បានសម្លាប់ឪពុករបស់នាងហើយឥឡូវនេះរូបគេក៏ពុំតែព្យាយាមតាមសម្លាប់ពួកគេទាំងពីរនាក់ថែមទៀតហើយប៉ូលីសម្នាក់នឹងក៏បានព្យាយាមទាក់ទងទៅកាន់ក្រុមការងាររបស់ខ្លួនផងដែរស្រាប់តែ Malinton បានបង្ហាញខ្លួនមកពីខាងក្រោយគេនឹងក៏បានយកពុតថៅមកកាប់សម្លាប់ប៉ូលីសម្នាក់នឹងឲ្យស្លាប់បាត់បង់ជីវិតទៅធ្វើឲ្យពួកគេទាំងពីរនាក់កាន់តែរំធត់តក់ស្លុតចិត្តជាខ្លាំងគេនឹងក៏បានបញ្ញាប់ញ៉ារត់ចូលខាងក្នុងផ្ទះយកតែម
្ដងនិងបានស្រែកប្រាប់ទៅកាន់ក្រុមសិស្សទាំងអស់នឹងថាលោកគ្រូម៉ាលីនតុនគឺជាធិរករបានធ្វើអ្នកគ្រប់គ្នាចាប់ផ្ដើមមានការភ័យខ្លាចរត់អញ្ញាញាយពេញនឹងម៉ាលីនតុននៅពេលនេះចាប់ផ្ដើមប្រាប់ប្រាស់កម្ពុជារបស់គេវាប្រហារទៅកាន់មនុស្សមិនរើសមុខឡើយជាពិសេសពួកគេបានរត់មកបុកជាមួយនឹងវិគីហើយនឹងប៉ូលីសផ្សេងទៀតឲ្យត្រូវរបួសពេញនឹងតែម្ដងគោលបំណងរបស់ម៉ាលីនតុនគឺគាត់តាមសម្លាប់ចូឌីតែម្នាក់ប៉ុណ្ណោះពេលនេះយើងឃើញថាក្រុមសិស្សទាំងអស់នឹងគឺមានអ្នកខ្លះត្រូវរបួសមានអ្នកខ្លះទៀតបានរត់ចេញមកខាងក្រៅបានសម្រាប់ហើយទីបំផុតម៉ាលីនតុនបានចាប់ចូឌីបានសម្រាប់ពេលដែលម៉ាលីនតុនបានដកកំបុតចេញមករត់ទៅចាក់វាយប្រហារសម្លាប់ចូឌីនឹងស្រាប់តែចូឌីបានកិច្ចផតធ្វើឲ្យម៉ាលីនតុនបុកជាមួយនឹងផ្ទៀងកញ្ចក់ធ្លាក់ចុះមកខាងក្រោមជួងជាមួយនឹងកំណាត់ឈើសក្កគ្រប់គ្នាបានចេញមកមើលម៉ាលីនតុននឹងបានគិតថាម៉ាលីនតុនបានស្លាប់បាត់បង់ជីវិតទៅហើយប៉ុន្តែស្រាប់តែម៉ាលីនតុនបានភ្ញាក់ដឹងខ្លួនឡើងវិញគេរៀបនឹងសម្លាប់សិស្សប្រុសម្នាក់នឹងទៅហើយបាទប៉ុន្តែវិគីបានចូលមកទាន់នាងបានប្រើប្រាស់កំភ្លើងរបស់ខ្លួនបាញ់វាយប្រហារទៅកាន់អប៉េម៉ាលីនតុននឹងអស់ជាច្រើនគ្រាប់ធ្វើឲ្យអប៉េម្នាក់នឹងស្លាប់បាត់បង់ជីវិតបានសម្រេចទៅបាទខេនឌីបានចេញមកពីខាងក្នុងផ្ទះមកជួបជាមួយនឹងចូឌីទាំងដែលខ្លួនប្រានរបស់គេក៏ត្រូវរបួសធ្ងន់ក៏ផងដែរពួកគេបានអប់គ្នាដោយក្តីព្រួយបារម្ភចំពោះគ្នាទៅវិញទៅមកអញ្ចឹងណាបន្តមកទៀតចូឌីជាមួយនឹងម្ដាយរបស់នាងត្រូវបានខាងប៉ូលីសសួរនាំទៅកាន់ពួកគេទាំងពីរនាក់ផងដែរថាតើហេតុអ្វីបានជាធាតកោតាមសម្រាប់គ្រួសាររបស់ពួកគេបែបនេះអ្នកទាំងពីរនាក់បានឆ្លើយកុហកថាពួកគេមិនដឹងឡើយគឺពួកគេសម្រេចចិត្តលាក់អានកំបាំងមួយនេះមិនឲ្យអ្នកណាដឹងទេហើយសាច់រឿងរបស់យើងក៏កាត់បញ្ចប់តែប៉ុណ្្នឹងទៅនឹងហើយអ្នកទាំងអស់គ្នាសាច់រឿងមួយនេះគឺមានតែប៉ុណ្្នឹងទេសង្ឃឹមតែបងប្អូននឹងចូលចិត្តចំពោះសាច់រឿងមួយនេះប៉ុន្តែសម្រាប់អ្នកដែលទស្សនាថ្មីសូមបងប្អូនជួយចុច Subscribe និងដាក់រូបកណ្ដឹងឲ្យ Admin អ្នកមួយផងដើម្បីជាកម្លាំងចិត្តឲ្យ Admin ស្វែងរករឿងថ្មីៗប្លែកៗមកធ្វើការសម្រាយបន្តទៀតក្រៅពីនេះខ្ញុំបាទរំដុំមកវិញសូមលាអ្នកទាំងអស់គ្នាសិនហើយសន្យាជួបគ្នានៅពេលក្រោយទៀតបាយបាយ